មិនមែនក្រុមបាតតនៃមិនបនអេស៊ីបាសរណាតែកីឡាករខ្សែប្រយុទ្ធរ៉េហ៊ីមស្ទើលីងថាគេចង់ដើរចូលក្លឹបបាតតនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកមួយនេះជាងបាល់ចាក់ចេញពី Manchester City កីឡាករខ្សែប្រយុទ្ធរ៉េហ៊ីមស្ទើលីងរបស់ក្លឹបបាតតមីឃែល Manchester City ត្រូវបានគេរាយការណ៍ថាហាក់ចង់ចូលរួមជាមួយក្រុមបាតតកាំភ្លើងធំ Arsenal ជាជាងក្រុមបាតតនៃមិនបនអេស៊ីបាសរណាប្រសិនបើគេត្រូវជ្រើសរើសយកមួយនោះជាសញ្ញាកាលកូសិនជិតអង់គ្លេសរំនេះមានការខូចចិត្តយ៉ាងខ្លាំងដោយសារតែកង្វះពេលវេលាលេងរបស់គេនៅក្នុងក្រុមបាតុត Manchester City សម្រាប់រដូវកាលនេះហើយក្នុងពេលថ្មីថ្មីនេះ Raheem Sterling បានស្នើសុំក្លឹបដើម្បីស្វែងរកកន្លែងថ្មីថែមទៀតផងយានាវិត្របានគេយល់ថាក្លឹបបាតុតនៃមែនប៊ុន AC បាសនាហាក់បង្ហាញការចាប់អារម្មណ៍ទៅលើ Raheem Sterling ខ្លាំងជាងគេដោយសារតែកិច្ចសន្យាបច្ចុប្បន្នរបស់កីឡាករខ្សែប្រយុទ្ធរំនេះនៅសល់ត្រឹមតែ18ខែទៀតតែប៉ុណ្ណោះប៉ុន្តែបើយោងទៅតាមគេហទំព័រ Transfermarkt ឥឡូវនេះបានអះអាងថា Arsenal កំពុងខ្លាចទៅជាក្លឹបបាល់ទាត់នាំមុខគេដែលមានភារកិច្ចខ្ពស់ក្នុងការចុះហត្ថលេខាទៅលើតារាឆ្នាំវ័យ26ឆ្នាំរំនេះបើទោះបីជាយ៉ាងណាក៏ដោយក្រុមបាល់ទាត់កាំភ្លើងធំ Arsenal ប្រហែលជាត្រូវចំណាយទឹកប្រាក់ច្រើនគួរសមទៅឲ្យ Manchester City ដោយវាត្រូវបានគេយល់ថាតម្លៃខ្លួនរបស់ Raheem Sterling អាចស្ថិតនៅក្នុងរង្វង់តម្លៃប្រមាណ40លានផោនកីឡាករខ្សែការពារ Daniel Alves បានសរសើរកីឡាកររបស់ក្រុមបាតុតអ្នកមានប៊ុន AC Barcelona ម្នាក់ថាជាតារាឆ្នើមបើទោះបីជាមិនសូវបានឃើញមុខនៅលើទីលានប្រកួតខ្សែការពារ Daniel Alves ដែលទើបនឹងត្រឡប់មកចូលរួមជាមួយក្រុមបាតុតអ្នកមានប៊ុន AC Barcelona វិញបានបង្ហាញចំណាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងកីឡាករខ្សែប្រយុទ្ធវ័យក្មេង Ousmane Dembélé ដែលបានជួបបញ្ហាលំបាកជាច្រើនបន្ទាប់ពីគេបានសម្រេចចិត្តផ្លាស់ចេញពីក្លឹបបាល់ទាត់ Borussia Dortmund កាលពីឆ្នាំ2017គេទើបនឹងមានវ័យ24ឆ្នាំតែប៉ុណ្ណោះប៉ុន្តែបញ្ហារបួសបានធ្វើឲ្យឱកាសនៃការចូលរួមការប្រកួតនៅក្នុងក្រុមបាល់ទាត់ Barcelona កាន់តែតិចទៅតិចទៅបញ្ហារបួសសរសៃពួរនៅលើជង្គង់របស់ Dembélé បានកើតឡើងញឹកជាងគេបំផុតប៉ុន្តែនៅពេលដែលខ្សែប្រយុទ្ធសញ្ជាតិបារាំងរំនេះអាចចូលលេងពេញលេងបានគេបានបង្ហាញអំពីសមត្ថភាពដ៏អស្ចារ្យរបស់ខ្លួនហើយ Daniel Alves ដែលទើបនឹងត្រឡប់មកចូលរួមជាមួយក្លឹបបាតុតនៃមិនបុនសាជាថ្មីបាននិយាយលើសរសើរ Dembélé ផងដែរខ្សែការពារសញ្ជាតិប្រេស៊ីលបាននិយាយថា Ousmane Dembélé គឺជាកីឡាករដ៏អស្ចារ្យដែលត្រូវការស្វែងយល់ថាគេនៅបាសនាហើយជាជាក់ថាខ្លួនឯងគឺជាកីឡាករដ៏ឆ្នើមម្នាក់គេអាចធ្វើរឿងដ៏អស្ចារ្យនៅទីនេះសូមបញ្ជាក់ផងថា Daniel Alves បានសម្រេចផ្លាស់មកចូលរួមជាមួយក្រុមបាតុតនៃមិនបុន AC Barcelona សាជាថ្មីរហូតដល់ចប់រដូវកាលនេះហើយវត្តមានរបស់គេពិតជាសំខាន់បំផុតសម្រាប់ស្ថានភាពបច្ចុប្បន្នរបស់ក្លឹបក្លឹបបាតុតកាំភ្លើងធំ Arsenal Manchester City កំពុងតែស្ថិតនៅក្នុងចំណោមក្លឹបបាតុតនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកទាំង4ដែលកំពុងតែចង់បានមិត្តរួមជាតិរបស់កីឡាករ Hakim Ziyech ម្នាក់ក្លឹបបាតុតកាំភ្លើងធំ Arsenal និងក្លឹបបាតុត Mikhail Manchester City ត្រូវបានគេរាយការណ៍ថាកំពុងត្រៀមខ្លួនរួចរាល់ក្នុងការចុះទៅលើខាតលើតារាឆ្នាំរបស់ក្លឹបបាតុត Azak នោះគឺកីឡាករ Nazar Mazraoui ជាសញ្ញាកាលកូម៉ាឌ្រីដត្រូវបានចាត់ទុកថាគឺជាកីឡាករដ៏សំខាន់របស់ក្លឹបអាហ្សាក់រហូតមកទល់នឹងពេលនេះដែលគេបានចាប់ផ្ដើមការប្រកួតចំនួន12លើករួចមកហើយនៅក្នុងការប្រកួតទាំងអស់ដែលបានសិតបាល់បញ្ចូលទីបានចំនួន3គ្រាប់យានាកេសរិយាបច្ចុប្បន្នរបស់កីឡាករសញ្ជាតិម៉ារ៉ុកជាមួយក្លឹបបាល់ទាត់នៅក្នុងប្រទេសហូឡង់នឹងត្រូវផុតកំណត់នៅរដូវក្តីឆ្នាំក្រោយនេះហើយខណៈដែលរហូតមកទល់នឹងពេលនេះនៅតែមិនទាន់មានកិច្ចព្រមព្រៀងថ្មីណាមួយត្រូវបានពិភាក្សានៅឡើយនោះទេ
មិនតែប៉ុណ្ណោះទាំងក្លឹបបាល់ទាត់កាំភ្លើងធំ Arsenal និង Manchester City ត្រូវបានគេនិយាយថាបានបង្ហាញការចាប់អារម្មណ៍ទៅលើកីឡាករនេះដែលពួកគេសិតសង្កេតចង់ពង្រឹងនៅតំបន់ការពាររបស់ខ្លួនបន្ថែមទៀតនារដូវកាលនេះហើយជាមួយគ្នានេះក្លឹបបាល់ទាត់ Leeds United និងក្លឹបបាល់ទាត់ Brighton ក៏ស្ថិតនៅក្នុងការតាមដានរបស់កីឡាករ Nusa Mazrui ផងដែរយ៉ាងណានេះបើយោងទៅតាមការលើកឡើងរបស់សារព័ត៌មាន Eurosport ក្លឹបបាល់ទាត់ប្រេសាំងសឺម៉ង់ពិចារណាជ្រើសរើសយកកីឡាករខ្សែប្រយុទ្ធដែលកំពុងឡើងជើងនៅក្នុងក្របខ័ណ្ឌស៊េរីអេម្នាក់មកជំនួសតំណែងរបស់កីឡាករ Kylian Mbappé ដែលត្រៀមនឹងចាក់ចេញកីឡាករខ្សែប្រយុទ្ធ Dusan Vlahovic គឺជាកីឡាករគុណដ៏ធំមួយសម្រាប់បណ្ដាក្លឹបបាល់ទាត់នៅតំបន់អឺរ៉ុបហើយក្លឹបបាល់ទាត់ប្រេសាំងសឺម៉ង់ក៏ចង់បានកីឡាករខ្សែប្រយុទ្ធរបស់ក្លឹបបាល់ទាត់ Fiorentina រូបនេះផងដែរស្របពេលដែលអនាគតរបស់កីឡាករខ្សែប្រយុទ្ធ Kylian Mbappé កំពុងតែស្ថិតនៅក្នុងភាពមិនច្បាស់លាស់មានការលើកឡើងថា Vlahovic ទំនងជាចាក់ចេញពីក្លឹបបាល់ទាត់ Fiorentina នៅរដូវក្តៅបន្ទាប់ស្របពេលដែលកិច្ចសន្យារបស់គេជាមួយនឹងក្លឹបបច្ចុប្បន្ននឹងត្រូវអស់សុពលភាពនៅខែមិថុនាឆ្នាំ2023ហើយក្លឹបបាល់ទាត់ Paris Saint-Germain នឹងព្យាយាមនាំយកគេមកចូលរួមនៅក្នុងក្រុមឲ្យបានបើជាទៅតាមប្រភពពី La Gazzetta dello Sport បានរាយការណ៍ថាក្លឹបយកនៅក្នុងប្រទេសបារាំងបានផ្តោតទៅលើការផ្ទេរយកកីឡាករ Vlahovic ដោយកីឡាករខ្សែប្រយុទ្ធនេះអាចជាអ្នកដែលមកជំនួសតំណែងរបស់ Mbappé ប្រសិនបើកីឡាករខ្សែប្រយុទ្ធសញ្ជាតិបារាំងផ្ទេរទៅចូលរួមជាមួយក្លឹបបាល់ទាត់ Real Madrid ប៉ុន្តែទោះជាយ៉ាងណាក្តីការផ្ទេរយកកីឡាករ Vlahovic ជារឿងដែលលំបាកបំផុតមួយស្របពេលដែល Manchester City និង Tottenham Hotspur ក៏ចង់បានកីឡាករខ្សែប្រយុទ្ធសញ្ជាតិ Zebi នេះមកកាន់ក្របខ័ណ្ឌ Premier League ប៉ុន្តែគូផ្អែកទៅលើលទ្ធភាពនៃការផ្ទេរនាំយកកីឡាករខ្សែប្រយុទ្ធ Harry Kane ពី Tottenham Hotspur ទៅ Manchester City ផងដែរអញ្ញាកណ្ដាលពីរូបត្រូវបានបញ្ឈរជើងក្រោយកាត់ក្តីនៅក្នុងការប្រកួតរវាងក្រុមបាល់ទាត់ជម្រើសជាតិអាសង់ទីននិងក្រុមបាល់ទាត់ជម្រើសជាតិប្រេស៊ីលអញ្ញាកណ្ដាលបានកាត់ក្តីនៅក្នុងការប្រកួតរវាងក្រុមបាល់ទាត់ជម្រើសជាតិអាសង់ទីនទៅនឹងក្រុមបាល់ទាត់ប្រេស៊ីលនៅក្នុងវគ្គជម្រើស FIFA World Cup ត្រូវបានបញ្ឈរជើងដោយគណៈកម្មការអញ្ញាកណ្ដាល CONMEBOL ចំណាត់ការនេះធ្វើឡើងបន្ទាប់ពីអញ្ញាកណ្ដាលទី1ជនជាតិអ៊ុយរ៉ុបលោក Andres Cunha មិនផ្ដល់ការក្រហមទៅដល់ខ្សែការពារសញ្ជាតិអាសង់ទីន Nicolas Otamendi ដែលបានឲ្យកែងទៅលើកីឡាករខ្សែប្រយុទ្ធ Rafinha ជំនួយការពីនិត្យ Video VAO របស់លោក Cunha នោះគឺលោក Esteban Ostochikov រងការពីនិត្យផងដែរលោក Andres Cunha អាចមិនឃើញនៅអ្វីដែលកើតឡើងនៅពេលដែលកំពុងប្រកួតប៉ុន្តែលោក Esteban Ostochik នៅក្នុងបន្ទូ VO អាចមើលសារឡើងវិញគ្រប់ជ្រុងជ្រោយហើយមិនបានក៏សម្គាល់មិត្តរួមជាតិរបស់លោកគឺ Otamendi គួរតែបណ្ដឹងចេញពីទីលានក្រោយបង្កកំហុសទៅលើកីឡាករ Brazil នោះទេសូមបញ្ជាក់ប្រធានការប្រកួតនេះបានបញ្ចប់ទៅលទ្ធផលស្មើគ្នា 0-0 ប៉ុន្តែវាអាចធានាឲ្យក្រុមបាល់ទាត់ជម្រើសជាតិអាសង់ទីនទទួលបានសម្បត្តិជនហោះធ្វើដំណើរទៅប្រកួតជុំផ្ដាច់ព្រាត់ World Cup នៅឯប្រទេសកាតាបាន